ឯងនឹងធ្វើចេញមកជាមិនខាននោះទេតែទោះយ៉ាងណាក៏ដោយគ្រូត្រូវតែបញ្ជូលដល់ឯងជាមុនការរៀនសូនគឺវាមិនអាចបង្ខំបាននោះទេគឺរៀនតាមជំហានជំហានតែបើសិនចង់រៀនផ្លោះនោះទីបំផុតនោះគឺអត់ចេះនោះទេហើយដូច្នេះហើយឯងត្រូវចងចាំនៅអ្វីដែលខ្ញុំប្រាប់ត្រូវចងចាំអរគុណគ្រូហើយអរគុណលោកម្ចាស់ប៉ាកែខ្លាំងណាស់អ្នកដែលយល់ដឹងជ្រៅជ្រះជាមួយលោកម្ចាស់ក៏ខុសគ្នាឆ្ងាយណាស់ដែរមែនទេនេះតានាងចង់បានខោក្នុងទីអ្នកស្រីទី2ខ្ញុំក៏ចង់បានខោប្រភេទនោះដែរយ៉ាទេអរគុណអ្នកស្រីទី2កុំាត់លេ2គេកំពុងតែរៀនយ៉ាមិញថ្ងៃនេះយើងនិយាយអំពីការធ្វើសឹករវាងកងទ័ពជិះសេះនិងកងទ័ពខ្មៅជើងតើបានដែរទេហ៎សូមលោកគ្រូមកយល់មកចោះនៅក្នុងការរៀបចំផែនការប្រយុទ្ធកងទ័ពជិះសេះគឺសំខាន់ជាងបញ្ហាល្អឬអាក្រក់តាក់ទងទៅដល់ការចាញ់ហើយនឹងឈ្នះនៅក្នុងសមរភូមិហើយក៏ជាការស្លាប់ហើយនឹងរស់របស់ជាតិទាំងមូលដែរអញ្ចឹងនៅក្នុងកងទ័ពជិះសេះក៏ជាកងទ័ពខ្មៅជើងគឺត្រូវសហការគ្នានិងមានវិធីសឹកប្រែប្រួលយ៉ាងច្រើនណាស់ដូច្នេះហើយធ្វើយ៉ាងណាក៏ដោយឲ្យកងទ័ពជិះសេះនិងកងទ័ពថ្មើរជើងបញ្ចេញនូវកម្លាំងរបស់ខ្លួនឯងឲ្យបានមានព្រៀបស្មើលើសត្រូវថ្ងៃនេះយើងយកសង្គ្រាមបូរាណចាស់មួយយកមកវិភាគទៅចោះឲ្យអ្នកទាំងអស់គ្នាបានយល់អំពីសង្គ្រាមនោះតើគឺជាអ្វីដែរទៅហ៎នេះគឺជាសង្គ្រាមនគរឈិញហើយនិងនគរយាកលោកគ្រូការកាប់សម្លាប់គ្នាដូចសាហាវពេកហើយដឹងលោកគ្រូបើសិនជាចង់ឈ្នះសង្គ្រាមការកាប់សម្លាប់គ្នាគឺជាមិនផុតនោះទេនៅលើកពងរៀមមួយឆ្នាំទល់មួយឆ្នាំប្រៀបដូចជាស្មៅព្រីដោះមិនចេះចប់ចោលបក់មកក៏រស់ឡើងវិញទៀតឃ្លាទាំង4នេះគឺបានន័យថាជំរះស្មៅត្រីជីកទាំងរឹសມັນអាចទៅឲ្យមានសៃមងទៅដល់ពេលក្រោយនោះទេលោកម្ចាស់ពិតជាឆ្លាតឆ្លៀសវៃអស្ចារ្យណាស់គាត់មិនត្រឹមតែចេះធ្វើលេខទេចេះទាំងវិធីសាស្ត្រមិនត្រឹមតែប៉ុណ្្នឹងហើយចេះតែងកំណត់ទៀតផងសំជាមហាអ្នកប្រាជ្ញមហាថាងយើងមែនកុំមើលអីព្រះនាងនិងលោកម្ចាស់នឹងពិសាបាយជាមួយគ្នាយើងទៅឲ្យគេរៀបចំទៅខ្ញុំក៏ទៅបេះផ្កាដែរអ្នកស្រីវ៉ាងអ្នកស្រីគឺជាកំពូលអ្នកប្រាជ្ញនារីក្នុងមហាថាងជាហាងពូកែយ៉ាងនេះខុសផ្លាយពីធម្មតាឆ្ងាយណាស់សូមអរប្រគុណព្រះនាងនៅលើកពងរៀបមួយឆ្នាំទល់មួយឆ្នាំស្មៅដោះមិនចេះអស់ចោលបក់រស់ឡើងវិញទៀតអូបានហើយបានហើយមកថ្ងៃនេះយើងរៀនត្រឹមនឹងសិនចុះណាកិច្ចការចាំបាច់របស់ឯងនោះគឺត្រូវតែយល់អ្វីដែលឯងបានរៀនហើយខ្លួនឯងគឺជាអ្នកអនុវត្តផ្ទាល់អំពីទ្រឹស្ដីគប់សំជាមួយនឹងការអនុវត្តជាក់ស្ដែងគឺជារឿងដ៏សំខាន់ណាស់បើរៀនតាមសិភៅនោះគ្រាន់តែជាការចាប់ផ្ដើមតែប៉ុណ្ណោះទេណាប៉ដានីងត្រង់ជាងអង្គុយតែយើងលើថាលោកម្ចាស់ទូលនៅឡើងបនស័កមែនទីក្រាបទូលបនបញ្ជាគឺបានផ្ញើមកហើយ
ក៏ប៉ុន្តែការរៀបចំចំនួនមនុស្សគឺមិនទាន់ច្បាស់ហើយដូច្នេះហើយគឺមិនទាន់ដឹងថាប្រគល់យ៉ាងណាកិច្ចការនេះគឺពន្យាពេលទៀតហើយលោកមីរបស់អ្នកប្រុសខ្លាញ់តែជាមន្ត្រីកងទ័ពអញ្ចឹងអ្នកប្រុសថ្ងៃក្រោយនឹងអាចជួយដល់គាត់បានដែរអរព្រគុណអ្នកពលនាងអរព្រគុណហើយលោកមីរបស់ទុំគុំនៅពេលដែលទៅដល់ទទួលតំណែងជាមន្ត្រីផ្នែកដំណាក់កងទ័ពហើយបងប្រុសជីដូនមួយទាំងពីរក៏ប្រកាសជាបានចាកចេញពីផ្ទះខ្លួនឯងដើម្បីទៅជួបជាមួយលោកមីអញ្ចឹងលោកមីរបស់ខ្ញុំទៅទទួលតំណែងជាមេទ័ពមួយនៅក្នុងកងទ័ពមានចំនួនកងទ័ពជាង 1,000 នាក់ដែរអឺបានសិនជាអ្នកប្រុសឈិញបានសម្រេចយ៉ាងនេះទៅហើយអ្នកប្រុសទៅចុះពីព្រោះថាអ្នកបម្រើកងទ័ពគឺជាមិនផុតគឺត្រូវតែទៅសមរភូមិមុខការប្រយុទ្ធក៏ជាមិនផុតដែរដល់ពេលនោះយើងគឺមិននិយាយតាមកម្ពីតែប៉ុណ្ណោះទេនៅពេលទៅដល់ទីនោះត្រូវតែសំណេះសំណាលដកការពិសោធន៍ជំនាញល្អល្អពីពួកគាត់ដើម្បីបំពេញការខ្វះខាតរបស់ខ្លួនឯងធ្វើយ៉ាងណាក៏មកសម្អាងខ្លួនឯងមានឋានៈខ្ពង់ខ្ពស់ប្រមាថដល់អ្នកដទៃនៅពេលធម្មតាគឺត្រូវចេះស្រឡាញ់កងទ័ពចេះគោរពដល់អ្នកដទៃអ្នកដតីក៏គ្រប់ខ្លួនឯងដែរអំពីបញ្ហាបញ្ជាកងទ័ពគឺត្រូវតែមឹងម៉ាត់មកចន់ដល់ពេលនោះនឹងខ្លាយទៅជាមេតបល្អម្នាក់តើបានទេដល់ពេលនោះនឹងខ្លាយជាមេតបល្អហើយអង្គអាចក្លាហានអ្នកណាក៏ត្រូវតែគោរពដែរតើបានទេអស់គុណលោកគ្រូជឿហៅហើយខ្ញុំនឹងតាំងចិត្តក្លាហានមិនឲ្យលោកគ្រូនឹងអស់សង្ឃឹមនោះទេតាំងខ្លួនឯងគឺជាអ្នកក្លាហានជារឿងល្អហើយប៉ុន្តែក្នុងនេះជាមេតបណាសំខាន់គឺវិធីសាស្ត្ររបស់យើងយើងត្រូវតែគិតឲ្យបានច្បាស់សំចេញបញ្ជាប្រើតាមលទ្ធភាពរបស់ខ្លួនឯងឲ្យអស់ពេលចាំបាច់យើងក៏ប្រើល្បិចកលខ្លះដែរដើម្បីការពារកងទ័ពរបស់យើងនៅក្នុងសមរភូមិមុខគឺសម្លាប់ដោយមិនញញើតដៃដើម្បីឲ្យសត្រូវភ័យខ្លាចបើសិនជាមានមេត្តាចំពោះសត្រូវបានន័យថាគឺវាសាហាវព្រៃផ្សៃចំពោះខ្លួនឯងកាត់ស្មៃត្រូវកាត់ទាំងរឹសតាមបានទេនេះហើយគឺជាអ្វីដែលយើងត្រូវគិតថ្ងៃនេះយើងយល់បានច្រើនណាស់ជឿហើយពិតជាមានទេពកោសល្យរបស់មហាថាងមានអរព្រគុណព្រនាងហើយអឺអរព្រគុណព្រនាងអរគុណលោកគ្រូជឿហើយអរគុណអ្នកស្រីពួកយើងបានពិភាក្សាគ្នាយូរណាស់មកហើយមកហូបក៏ហូបឆ្អែតដែរដូច្នេះទៅហើយអឺខ្ញុំជួនដំណើរជួនដំណើរអឺថ្ងៃនេះរៀនចេះច្រើនណាស់ធម្មតាទេធម្មតាទេអឺធម្មតាទេណាហេធ្វើស្អីគេនឹងព្រះនាងអ្នកប្រុសអូព្រោះតែការងារគ្រូសាររវល់ច្រើនខ្ញុំលាទៅមុនសិនហើយណាបាទមកសំជិញសំជិញសំជិញនាងតូចនេះពិតជាស្អាតមែនគឺអ្នកស្រីទី2ហើយមែនទីអូថ្វាយបង្គំព្រះនាងទៅអត់ចាំហើយសូមក្រាបថ្វាយបង្គំព្រះនាងបានហើយបានហើយអេចប់សិនជួបគ្នាជាលើកទី1មួយនេះយើងជូននាងយកទៅយកទៅនាងមិនតន់ញ៉ាំអាយទេមែនទេអឆាប់ទៅញ៉ាំអាយទៅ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 អូនទៅវិញដៃទៅណាបងជូនដំណើរព្រះនាងណាព្រះនាងយាងយាងបន្តិចទេប្រញាប់ទៅណាបន្តិចទៀតយើងទៅប្រម៉ាញ់ហើយអូអីសេទីអានេះដូចជាតឹងបន្តិចហើយពាក់នឹងជើងខ្លីមិនអីទេជើងលោកម្ចាស់មានខ្លីឯណាមិនអីផងហ្នឹងហាបងបងស្លៀកពាក់យ៉ាងនេះប្រញាប់ទៅប្រមាញ់មែនទេបងចង់ដើរលេងជុំវិញភូមិមកគ្រឹះនេះ
ហើយសង្ឃឹមថាអាចប្រមាញ់បានទុនសាយ2-3យកមកវិញដែរហ្នឹងណានឹងដើម្បីយកមកអូនញ៉ាំទុនសាយគេថានៅក្នុងព្រៃសត្វសាហាវច្រើនណាអើនឹងជឿទៅជាមួយបងទេដើម្បីការពារបងណាមិនចាំបាច់ទេប៉ានាងឡានលិញគឺឡានលើភ្នំប្រមាញ់តែម្នាក់ឯងយើងខ្ញុំមនុស្សប្រុសខ្លាចអីទៅហ៎ព្រះនាងឡានលិញមានបាននិយាយថាត្រង់ទៅតែម្នាក់ឯងឯណាអត់មិនកថាអីនិយាយនៅពេលដែលហូបបានប៉ានាងបាននិយាយហើយតែថាប៉ានាងទៅប្រមាញ់តន្សាយហើយបានយកឲ្យពួកយើងទីផងអូនភ្លេចហើយហ្នឹងឯងហ៎ភ្លេចហើយហ្នឹងពិតមែនទេមែនទេព្រះនាងពិតជាមានសវណ្ណីបែបនេះមែនទេអូមកពីខ្ញុំរវល់ខ្លាំងពេកវង្វេងអត់ទៅហើយណាឲ្យជាងរៀបចំសួនច្បារមិនទាន់រួចឥឡូវនេះខ្ញុំទៅមើលសិនមិនដឹងថាការងាររបស់គេយ៉ាងម៉េចទៅហើយទីបងឡើងលើភ្នំកំតើឆ្ងាយពេកណាបងដឹងហើយបងដឹងហើយកុំបារម្ភអីខ្ញុំតែដីទៅធ្វើស្អីនាងខោយ៉ាងនេះនៅផ្ទះចុះណាថ្ងៃក្រោយចំណំនាងទៅជាមួយកុំស្មានថាបាញ់មិញនេះជួយកុហកឲ្យយើងហើយយើងត្រូវតែស្ដាប់តាមនាងអសោះណាលេងណៃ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 បើមិនលេងដាច់ទេដាក់ឡើងទៅលេងណៃយំឡើងឲ្យនាងដេកតែម្នាក់ឯងឲ្យខ្លាចឃុំមកខាំនាងទៀតផងហ៎